សួស្តីអ្នកទាំងគ្នាក្នុងវីដេអូនេះគឺខ្ញុំនិយាយអំពីចរិតលក្ខណៈរបស់ Keypad 4x4 ដោយសារវីដេអូមេរៀន Arduino បន្តទៀតគឺយើងរៀនប្រើ Keypad ហ្នឹងហើយអញ្ចឹងទើបខ្ញុំសង្ខេបចរិតលក្ខណៈរបស់ Keypad បន្តិចតួចដើម្បីឲ្យអ្នកទាំងគ្នាស្គាល់មុននឹងការប្រើប្រាស់វាអញ្ចឹងបើយើងនិយាយ Specification របស់ Keypad ហ្នឹងគឺវាមានជើងចំនួន8នេះជើងដែលយើងដោតជាមួយនឹង Arduino ហ្នឹងវាមាន8ខ្សែអូសចេញពីចំនួនប៊ូតុង16ហ្នឹងគឺវារៀងជាម៉ាត្រីស 4x4 ជួរឆ4ជួរដេក4អញ្ចឹង 4x4 8វាមានជើងសំដៅ 4x4 16មានជើង8ចំណែកឯវាដំណើរការតង់ស្យុងជាមួយតង់ស្យុងវាអាចឡើងទៅដល់24 វ៉ុលយើងសម្រាប់ Arduino យើងគឺយើងប្រើជាមួយនឹង5 វ៉ុលទេប៉ុន្តែវាអាចទ្រាំទ្រតង់ស្យុងរហូតដល់24 វ៉ុល VDC ហ្នឹងចរន្តជាប់ Arduino របស់យើងក៏ប្រាក់ជាចរន្តជាប់ដែរអញ្ចឹងវាពិសេសដំណើរការដល់ maximum 24 វ៉ុលចំណែកឯនិយាយពីចរន្តវា C វិញចរន្តវាអាចmaximum របស់វាអតិបរមារបស់វាគឺ30 មីលីអាំពែវាទំហំប៉ុណ្ណឹងវាទូចទេចំណែកឯ isolation គឺតកតងជាមួយនឹង echelon ការឆ្លងការពារមិនឲ្យឆ្លងអីដល់100 មេហ្គាអូមអញ្ចឹងវាអត់យើងប៉ះដៃជាមួយនឹងប៊ូតុងចុចហ្នឹងគឺវាមិនឆ្លងអីទេដោយសារ resistor វាដល់100 មេហ្គាអូមមានធំដែរសម្រាប់សីតុណ្ហភាពរបស់វាអាចទ្រាំទ្របាននៅក្នុងតង់សីតុណ្ហភាពដល់20អង្សាសេរហូតដល់40អង្សាសេរអញ្ចឹងវាអាចក្តៅដែរ40អង្សាសេរវាអាចទ្រាំទ្របានតែសិនបើលើសហ្នឹងគឺវាអាចមានបញ្ហាដែរអូខេយើងនិយាយអំពីការ build របស់Keypad និងការសង្សំរបស់វាគឺវាមាន 4x4 រៀងជា matrix អញ្ចឹងគឺវាមានប្រើ4នេះដែលវាដាក់ទៅវាប្រសពគ្នាការកណនារបស់វានៅពេលដែលយើងចុចប៊ូតុងមួយនេះអញ្ចឹងវាអាចកណនាថាវាដឹងថា user ចុចនៅលើប៊ូតុងណាដោយសារវាចុចប៊ូតុងហ្នឹងវាប្រសពរវាង C2 ជាមួយនឹង R2 បើសិនបើយើងចុចត្រង់ប៊ូតុងមួយនេះឧទាហរណ៍អានេះប៊ូតុងលេខ5ឧទាហរណ៍ហើយគេចុចប៊ូតុងនេះអីអញ្ចឹងវានិយាយរួមវា 4x4 ណាអញ្ចឹងវាតំណវាត្រង់នេះមួយដោយសារសេគ្រីគេគូអត់ត្រង់នៅក្នុងសេគ្រីក្នុងតែបើយើងមើលលើនេះគឺចាក់វារៀងចាក់4ចាក់4ចាក់4អញ្ចឹងហើយ4ចុះមកក្រោមចាក់ចឹងនៅពេលដែលយើងចុចលេខ6គេដឹងថានេះខ្សែនេះនិងខ្សែនេះវាដំណើរការអញ្ចឹងគេអាចដឹងថា user ហ្នឹងចុចប៊ូតុងណាអញ្ចឹងបើយើងមកមើលលើនេះគឺគេរៀបបែបហ្នឹងនៅពេលដែលយើងចុចប៊ូតុងនេះវាប្រសពរវាង C3 ជាមួយនឹងប៊ូតុងមួយហ្នឹងនេះនិយាយថ្នាំងត្រង់នេះគឺវាប្រសពជាមួយ R2 អញ្ចឹងរួមខ្សែវាជាកាឡាអញ្ចឹងដូចខ្ញុំគូនេះមើលអានេះវារៀងពិបាកមើលតិចដោយសារវាជា secret នៅខាងក្រោយវាបើយើងខ្ញុំគូអានេះដាក់និយាយមកស្រួលវា4ខ្សែទៅខាងហ្នឹង4ខ្សែទៅខាងនេះប៉ុន្តែមែនតើនេះវារត់ខាងនេះហើយអានេះខ្ញុំគ្រាន់តែគូឧទាហរណ៍បញ្យល់ទេឧទាហរណ៍ថានេះលេខ1អានេះលេខ2អានេះលេខ3អាជើងនេះលេខ4ហើយអានេះ A B C D អញ្ចឹងនៅពេលដែលគេចុចលេខ6ចុចលេខ6ចុចត្រង់នេះអញ្ចឹងវាប៉ះរវាងជើង B ជាមួយនឹងជើងលេខ3អញ្ចឹងគេដឹងថា user ចុចជើងណាចុចលេខ0អញ្ចឹងវាប៉ះជាមួយជើងលេខ2ជាមួយនឹងជើង D អញ្ចឹងវាអត់ជាន់គ្នាទេអញ្ចឹងវាត្រូវប្រើជា matrix ដើម្បីកណនាថាចង់ដឹងថា user ចុចនៅប៊ូតុងមួយណាអូខេនេះគឺបើយើងនិយាយជើងរបស់វាមាន8យើងពុះវាទៅចាយើងដឹងហើយនៅពេលដែលយើងដោតយើងត្រូវដឹងថាកន្លែងណារ៉ូកន្លែងណាជើង4ណាថលឹមនៅពេលដែលយើងសេកូដអីគឺបើយើងដោតជើងខុសវាអាចរីតមកខុសអញ្ចឹងអាជើង4ខាងនេះគេហៅថា column អាជើង4ខាងនេះគេហៅថា row អញ្ចឹងអា4ហ្នឹងគេរត់មកពីជើងនេះមួយជើងនេះនេះតាមរូបរបស់វាហើយអា4នេះគឺ
4នេះគឺវារត់ជើងនេះមួយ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 អូខេអញ្ចឹងមានតែប៉ុណ្្នឹងទេយើងទៅដឹងថា4ខាងនេះគឺ row 4ខាងនេះ column បើសិនបើយើងចុចមួយណាចុចលេខ9នេះគឺឧទាហរណ៍លេខ9នេះគឺវាប្រសពជើងណាខ្លះជាមួយជើងនេះអញ្ចឹងយើង save program យើងត្រូវហៅជើងវាឲ្យតាមតែអញ្ចឹងយើងដោត Arduino គឺយើងត្រូវដឹងជើងខាងណាជើង row ជើងខាងណា column យើងដោតតាមលំដាប់មកជិះវាការសរសេរកូដទៅយើងអត់ដឹងថាបើសិនបើគេចុចប៊ូតុងនេះអត់ដឹងថាជើងមួយណាអញ្ចឹងវាអាចរឹតមកខុសអូខេអញ្ចឹងខ្ញុំគ្រាន់តែសង្ខេបចរិតលក្ខណៈរបស់ Keypad 4x4 ទេវាអត់មានអីសាំញ៉ាំទេខ្ញុំគ្រាន់តែបង្ហាញឲ្យអ្នកទាំងអស់គ្នាស្គាល់ខ្លះមុននឹងយើងចាប់ផ្ដើមរៀនមេរៀន Arduino ជាមួយ Keypad ហ្នឹងបាទអរគុណ